យើងខ្ញុំមិនបានដឹងហើយគ្រាន់តែបានឮចាស់ជំនាន់នោះនៅប្រទេសប្រគុនជំនាន់នោះនិយាយប្រាប់ថារុងនាមវិមានច័ន្ទនេះណាអញ្ចឹងមានប្រវត្តិដល់វែងឆ្ងាយថារុងនាមវិមានច័ន្ទស្ថិតនៅចំងាយពីភ្នំពីទីអារាមវត្តចំនួន150ម៉ែត្រដល់រុងនាមវិមានច័ន្ទហ្នឹងអញ្ចឹងរុងហ្នឹងនៅកណ្ដាលព្រៃណាដល់ជ្រៅហើយស្ងាត់មានពីណាចូលបានទេមកដល់ទេអញ្ចឹងយើងខ្ញុំនឹងបានចាប់ដើមរៀបចំផ្លូវសម្ដៅមករករូបររូងនេះមានច័ន្ទនឹងដើម្បីទុកឲ្យកូនចៅចំនួនក្រោយនឹងបានឃើញរូងនេះចូលពីភ្នំបារមីសូយើងនេះទៅទៅចេញនៅឯភ្នំស្រង់ឯណោះណាខ្ញុំអត់បានចូលទេតែអតីតចៅអធិការមុនទាំង6ចំនួននឹងលោកធ្វើតដងរកមូលណាទៅតាមរូបនឹងមើលតើទៅដល់ធម្មានដល់អញ្ចឹងទៅប្រហែលជាលោកបានដឹងដល់ភ្នំស្រង់នឹងបានជាលោកចេះតែនិយាយតតគ្នាមកប្រាប់គ្នាឲ្យបានដឹងថារូងភ្នំបារមីសូនេះស្ថិតនៅរូងនាងមានច័ន្ទនឹងទៅធ្លាយនៅឯភ្នំស្រង់ឯណោះណាអញ្ចឹងថាចំនួនតាយាយយើងចំនួននោះណាលោកធ្វើផ្លូវដើរក្រោមដីមុនសម័យយើងនេះទៅទៀតណាអញ្ចឹងណាលោកណាបាទណាតែឥឡូវនេះយើងចូលបានប៉ុន្មានម៉ែត្រឥឡូវនេះយើងចូលបានប្រហែលជា2ម៉ែត្រ3ម៉ែត្រប៉ុណ្ណឹងទេហើយទៅដល់ខាងក្នុងយើងអាចឈរបានណាឈរជាចំហបានដោយនៅក្រោមដុំថ្មហ្នឹងបាទនឹងកាលនេះខ្ញុំនៅវត្តចូលបាន50ម៉ែត្រណា50ម៉ែត្រគឺយើងដើរទៅស្អាតណាស់ណាដល់មកចំនួនយើងនេះដោយលុនណុលហ្នឹងគាត់ទៅពឹងផ្អែកអាមេរិកកាំងនឹងយកមកទម្លាក់ក្របនៅភ្នំបារមីសូនឹងចំនួន4ថ្ងៃណាអញ្ចឹងក្របនឹងសិនតែក្របបូមក្របស្រូបអីគាត់ហើយធំធំណាលោកអើយណាយកមកទម្លាក់ចំកន្លែងនេះវាស្រុតថ្មចិត្តរុននឹងទៅបាទអញ្ចឹងចូលបាន3 4ម៉ែត្រទេបាទឡើយនឹងចូលបានតែ2 3ម៉ែត្រនឹងទេណាអញ្ចឹងនឹងសូមអធិស្ឋានបើលោកមានសិទ្ធមានសេរីភាពការជួយស្រាវជ្រាវរករុននឹងទៅទៀតអានឹងក៏ចេះអញ្ជើញមកណាជួយអបប្រគុណណាអត់តែជួយបានណាអរគុណអូន